ជាគោលដៅក្នុងការអភិវឌ្ឍវិស័យអក្សរសាស្ត្រនៅកម្ពុជាអក្សរសាស្ត្រកម្ពុជានៅក្នុងឆ្នាំ2024នេះនិកបាជូននិសិតជ័យលិភីចំនួន14រូបទៅសិក្សាថ្នាក់អនុបណ្ឌិតនិងថ្នាក់បណ្ឌិតសម្រាប់ការស្រាវជ្រាវនៅមន្ទីរមត្តាផ្នែកអក្សរសាស្ត្រនៅក្នុងប្រទេសបារាំងជ័យលិភីទាំង14រូបនោះគឺមាន12រូបទៅសិក្សាថ្នាក់អនុបណ្ឌិតនិង2រូបទៅសិក្សាថ្នាក់បណ្ឌិតក្នុងឱកាសរៀបចំពិធីផ្តល់អាហារូបករណ៍ដែលប្រព្រឹត្តទៅនៅថ្ងៃនេះអៃដាំប្រាំងជុលសា ប្រតិភូរិទ្ធរដ្ឋភិบาลទទួលបន្ទុកជាអគ្គនាយកអគិសនីកម្ពុជាបានលើកឡើងថាអគិសនីកម្ពុជាសង្ឃឹមជឿជាក់ថានិស្សិតជាលិភីទាំង14រូបនឹងជួយយាមសិក្សាឲ្យបានខ្លាំង ក្រេបយកជំនេះជំនាញដើម្បីយកជំនេះជំនាញទាំងអស់នោះមកអភិវឌ្ឍលើវិស័យអក្សរសាស្ត្រនៅកម្ពុជានៅពេលអនាគតពេលបញ្ចប់ការសិក្សាវល់ត្រឡប់មកមាតុប្រទេសវិញក្នុងពិធីនោះដែរលោក Khoan E Vorat ដែលជាអនុប្រធានទទួលបន្ទុកកិច្ចការសហប្របត្តិការស្ថានទូតនៃសាធារណរដ្ឋប្រចាំនៅកម្ពុជាលើកឡើងនៅក្តីរីរីចំពោះនិស្សិតដែលនឹងត្រូវបន្តការសិក្សាថ្នាក់អនុបណ្ឌិតនិងថ្នាក់បណ្ឌិត ដែលលោកបានជឿជាក់ថាបក្ខភាពទាំង14រូបនេះក្រោយបញ្ចប់ការសិក្សានឹងត្រឡប់មកកម្ពុជាវិញរួមចំណាយធ្វើឲ្យវិស័យអក្សរសាស្ត្រនៃកម្ពុជាការតាមរីកចម្រើននិងការតាមប្រសាឡើងនៅក្នុងកញ្ចប់ចំណួយឥតសំណងពីសហភាពអឺរ៉ុបថាពិការប្រមាណជា1.4 លៀនអឺរ៉ូនឹងត្រូវយកមកប្រាក់ប្រាសម្រាប់ការស្រាវជ្រាវនិងម្ដងម្ដងដាធនធានមនុស្សលើផ្នែកអកទេសនីដោយក្នុងនោះថាបិកា0កណ្ដោសញ្ញា4លៀនអឺរ៉ូសម្រាប់ការផ្គត់ផ្គង់ឧបករណ៍ពិសោធន៍បម្រើដល់ការសិក្សាស្រាវជ្រាវហើយថាបិកា1លៀនអឺរ៉ូនឹងត្រូវប្រាក់ប្រាប្រាស់លើការផ្ដល់អាហារូបករណ៍ថ្នាក់បណ្ឌិតចំនួន40ថ្នាក់អនុបណ្ឌិតចំនួន33និស្សិតបរ່າງមកសិក្សាស្រាវជ្រាវនៅកម្ពុជារយៈពេល6ខែចំនួន8នាក់និងការប្លាប់ដោះប័ណ្ណសាស្ត្រសម្រាប់សាស្រាចារ្យនិងអ្នកជំនាញកម្ពុជាបរ່າງចំនួន40នាក់ សម្រាប់រយៈពេល4ឆ្នាំគិតពីឆ្នាំ2023ដល់ឆ្នាំ2027